ทำไมนี่ปีนี้เป็นคนนั่งแมนประเด็นคนอ่ะคือฮัตกาไปดำไปทำมดนั่งแมนบอกใส่ยุ่งตามหอปูใบโย่จอยปูใบมาเธอสักใส่เอาหึงฮัตกาไปดำไปช่างมดเนาะไอ้ซูน้องเชอได้เรื่องการไปดับใบชามบนนะคือยังดังถึงไอ้ได้ใครก็บอกเป็นบอลมึงสร้างเตี้ยอะไรนั่นมาจังซูน้องไม่ใช่เฉยเลยตัดสุริจะไปไปทางการสักอันเอ๊ะเฮ้ยจุดสัตว์ปีนี้บอกไงมีอะไรตั้งย่อมแมนมาจังซูจะพูดบัตรภาษาไทยยังไม่ถึงไอ้เธอก็เอ้ก็เอาแต่เยอะก็จุดต้องขนาดประหึงนั่นตายนี่มันบันบอกไอ้ใหญ่จังบอกไอ้แกบอกคนย่อมแมนถ้าถอยจำมันพูดกับมาละปีไงมึงtớiห้ามตนาสร้างกับอะไรไอ้ตื้อแต่เธอกล้ากับอะไรไอ้ตื้อเนื้อจับเตี้ยห้ามพิจารณาตัวดังนั้นแต่ในพวกไม้สิเนี่ยบอกกับคนปูไว้สลับนี่โซลี่แม่คนประกาศนั่งผู้หกพอสร้างตอดบานดิเราเคยเล่นสันนะผู้จอมตะดังผลิตได้แต่ผู้คิดสั้นพวกมันทำแต่ประดังผลิตเติมเมนกับพวกคนนี้ไอ้เด็กปีที่อักมุ้ยจังมันในถาดอมมีเฮาคณีคณีเวียมลบแทนเตียนเมนปูผู้เฮ้ยนั่งเมนถาดอมดิอย่าลบโซลี่คือบอกไอ้เมาเถอะเราหนึ่งบอกใส่แต่บอกว่าก่อนหน้านี้ยังตามหอโอ้ยสบายใจนะยังหอปูกันเคยเนี่ยทำไมนี่ปีนี้เป็นคนนั่งแมนได้ยังตามหอประเด็นคนอ่ะคือฮัตกาไปดำไปทำมดนั่งแมนป้องใส่นี่เด็กปีบางคืนฮัตกาคุณทัศน์โจได้บอกคนน้ำสลับกาไปดำไปทำมดนั่งแมนนี่ปูก่อนนั่งเหม็นปลาหมักบอกซูลีไอ้กระชายดอนไหมให้หลังนี้จัดประกาศที่นี่มั้งเนี่ยบอกใส่ยุ่งตามหอปูใบโย่จอยปูใบมาเธอสักใส่เอาหึงฮัตกาไปดำไปช่างมดเนาะบอกแม่นี่มีเรื่องไอ้การล้างนั่งบอกแม่สกอตเอได้ไหมอดสกอตเลยให้ใบซูน้องเชอได้เรื่องการไปดับใบชามบนนะก็ยังดังถึงไอ้ได้ใครก็บอกเป็นบอลมึงสร้างเตี้ยบุญยมมาสมรู้สักตะกัวสายยมพ่อมาเนี่ยเหม็นจุกในการมันมาลองไงยมแผลตามันดังมาสู้เราไม่เกียรบ่ท่าเกมันดังมันดังให้จะไอ้จะไปมาตามเราปุ้ยยมไหลเกียรให้เรื่องการไปดับใบชามนึงยมปุ้ยยมมันดังไงอะไรมาจังสู้น้องไม่ใช่เฉยเนี่ยตัดสุริจะไปไปทางการสักอันเอ๊ะมาเอ้จุดสัตว์มันยังงั้นตีนในตอนมาใส่แรงยังตัวเขาถ่ายให้เราไปแซมมาเคยแบบคนย่อมจังไม่บังมันเนี่ยน้องให้เจ้าเตยเป็นจังไม่ปีนี้บอกไงมีอะไรตั้งย่อมแมนอย่าบ้ากันโยไซครูซายยังมาได้ขอครูซายไว้ไงให้ครูซายยังตะเปียมันจอดเป็นบอลไอ้หมุดคณียังซ่อมบอลช่องมาตั้งไงหมุดครูซายยังมั้งแต่បងស្រីបាញ់ចង់ទៅចង់ឲ្យពួកខ្ញុំឆ្ងល់ចឹងមែន18ឆ្នាំណារឿងគ្រូថាចរាចរណ៍ហ្នឹងពួកខ្ញុំមកតបានរយទៅថយបងស្រីខ្ញុំវិញណាខ្ញុំចង់បានពួកខ្ញុំត្រឡប់មកវិញហើយបាយមើលប្តីខ្ញុំនេះគាត់បាច់កូនស្រីគាត់មកយូរឆ្នាំហើយណាបាយជួយពួកខ្ញុំផងណាបងឯងចង់ខ្ញុំជួយបងឯងតាំងរបៀបណាបើខ្ញុំប្រាប់ឲ្យតើថាហេតុការបាញ់យកស្អីហ្នឹងពួកខ្ញុំអត់បានដឹងអីទេ8 10ឆ្នាំស្អីទេមកពីណាគេនៅណាខ្ញុំមិនដឹងបើគេយកទីពួកខ្ញុំចូលក្នុងហេតុការហ្នឹងមែនបងឯងបាយចង់ពួកខ្ញុំចាប់គុកមែនបើតែសាក់សៃยังไม่ถึงไอ้เธอก็เอ้ก็เอาแต่เยอะก็จุดต้องขนาดประหึงนั่นแต่นี่ไม่บันบอกไอ้ใหญ่จังบอกไอ้แกบอกคนย่อมแม่แต่พายแต่ยังบันบอกเต้ไม่เคยยิงได้จังไงแต่แล้วโอเคยังสาบเพียกมาได้ยังสาบเพียกได้ยังสาบเพียกพาเป็นนั่งไงยังเคยเหตุการณ์นั่งเหม็นให้เหตุการณ์นั่นก็คือยังเคยมีมาดูผมจ้ามันเนี่ยจีรานปรุปอซอให้บอกมันเนี่ยใส่เรื่องปั้นยมพันมองต่อมาได้ยังไงให้ดอกเป็นนั่นตั้งยมอาบันจะช่วยเป็นนั่งอันยมอะไรกับปงตายน้ำตะการก้อนนั่งนำแบบเป็นการก้อนจังให้ยมอาบันหักบริหารไอ้ผู้ยมไปยักเตอร์แต่สำคัญนะยมเคยเจอโรคหมกระบองไซนั่งหมกเลยนี่จังงองmàนี่mai đang hưởng năng hai mẹ đang gặp phụ nhom chẳngนี่mai cho cái anh được một cô ba mến ông đừng mong tay ảnh nó kìm mình hai cái chuột điện tàu sấy hai cái dạ sấyนั่นก็กินเป็นรถไฟไฟได้ผู้เยอะมีแต่คนหัวยี่ผู้เยอะขอจีนเนี่ยแต่นาชิดกัดให้แต่ปันนั้นก่อนนะเคยให้การนั่งให้ผู้ยมเกาะมันจะช่วยได้ให้เป็นเหมือนเข้าได้ผู้ยมมีแรงต่อขึ้นนั่นหนึ่งผู้ยมชิผู้กัดก้นจังหวะไปแบบเป็นเดี๋ยวจะช่วยเลยไอ้เตี้ยแบบใครจิกัดก้นตามเพลิงเพราะก็เหมือนดังแต่อะไรผู้ยมแผลกัดปัดอ้อยยังไงไปนั่งกัดปัดอ้อยเถอะจังผู้ยมจะให้นักเต่าបងផបងស្រីបានអញ្ចឹងហើយបងឯងជួយទៅប៉ោះពីជាមួយខ្ញុំតិចមកណាខ្ញុំចង់ឲ្យខាងពេកគេសួរនាំពីហេតុការណ៍ហ្នឹងជាមួយបងឯងតិចបងឯងជួយពួកខ្ញុំផងណាមិនបាននៅតែនិយាយស្ដាប់គ្នាចឹងខ្ញុំប្រាប់តែក្បាលពាក់ព័ន្ធមួយគ្រូសាខ្ញុំចិត្តមិនក៏ចេះស្ដាប់គ្នាចឹងរឿងហ្នឹងជឿមកគ្រូសាខ្លួនឯងសោះប្រពន្ធខ្លួនឯងសោះមិនគេទីអ្នកក្រៅឲ្យចូលរួមជាមួយយ៉ាងបានហើយខ្ញុំមានពេលថ្ងៃនិយាយមួយច្រើននេះហើយចាប់ពីថ្ងៃហ្នឹងទៅខ្ញុំជប់ឲ្យស៊ូលីមកធ្វើការហ្នឹងហើយតែគេសំណឹងហើយតោះណាតែបងនិយាយនេះសិនមើលបងមិនបានពីអ្នកគាត់មើលទៅដូចភ័យខ្លាំងណាស់នេះបងនឹកស្មានថាពីអ្នកប្រពន្ធគាត់ជាមនុស្សដែលយើងកំពុងតាមរកហើយហាន់ដីនេះជាអៀតណាបងបែងជឿពីអ្នកប្រពន្ធហ្នឹងដែរបងមានអារម្មណ៍ថាអត់សូវជឿពីអ្នកប្រពន្ធហ្នឹងសោះមិញហ្នឹងនិយាយភ័យហើយដូចមានអារម្មណ៍ថាជាយាមរហូតនឹកពាក្យយកមកនិយាយប្រាប់យើងអញ្ចឹងបងមិនអស់ចិត្តជាមួយពីអ្នកប្រពន្ធហ្នឹងឯងពីអ្នកហ្នឹងគួរឲ្យសង្ស័យបែងជឿដូចខ្ញុំអត់ប្រពន្ធពីអ្នកហ្នឹងដូចប្លែកព្រោះតាមពីជប់ខ្ញុំដំបងគាត់ភ័យស្រីថាខ្ញុំនឹងខ្មោចហើយថាខ្ញុំនឹងដូចមិនទាន់ស្លាប់ទេហើយខ្ញុំគិតថាគាត់នឹងមិនមែនតែជាអ្នកឃើញហេតុការណ៍អាចជាអ្នកប្រកបផងគាត់ថាបានទេបើអញ្ចឹងមែនណាមានន័យថាពីអ្នកប្រពន្ធគាត់ជាអ្នកលួចកូនស្រីបងដែរស៊ូលីត្រូវហើយបងគាត់ថាវាមិនជារឿងចៃដន្យទេតែកូនស្រីគាត់ឈ្មោះស៊ូលីព្រោះកាលនោះកូនស្រីយើងបងដាក់ខ្សែកឈ្មោះស៊ូលីនៅជាប់កអញ្ចឹងមានន័យថាស៊ូលីហ្នឹងប្រកាសជាកូនស្រីបងហើយមិនអាចទេតែបើជារឿងពិតមែនយើងត្រូវចាត់ចែងរឿងនេះជាបន្ទាន់បងព្រោះមួយទឹកប្រពន្ធពីហ្នឹងអត់ឆ្លាញ់ស៊ូលីណាតែក្បាត់ស៊ូលីតែពេលអញ្ចឹងទៅខ្ញុំមិននឹកក្មួយស្រីខ្ញុំដល់ហើយបងយើងត្រូវរកការប្រេឃើញណាកុំភ័យបងស្គាល់ផ្ទះពីអ្នកប្រពន្ធហ្នឹងហើយដាច់ខាតយុទ្ធធរត្រូវតែមានសម្រាប់កូនស្រីបងនឹងនិស័យមកចូលផ្ទះ
ôi ឡើងលើផ្ទះអញប្រាប់ឡើងលើផ្ទះហើយចាក់សៅខ្លួនឯងតែមិនចាំចាក់សៅក្បាលដែរតែត្រូវចាំក្នុងខួរក្បាលពីថ្ងៃហ្នឹងទៅហាមតាណាហើយអញប្រាប់សាកលេឲ្យទៅតែធ្វើការកលេឲ្យទៅនៅតែផ្ទះហាមចេញតាណាទាំងអស់ដឹងហើយ này tóc mẹ bây giờ từng tí play khăng mẹ muốn nói như từ cầm hôn đã bây giờ đọc cầm hôn chụp ấy có gì mà theo mình lẳng lên hay là từng tí lại mang nhau mến ơi những anh gì xảy á sắp tới những anh từ con trong trong đông trong lưới to ba sao mấy tao đang từ lưới của anh pra thoát ra toán đó trời lưới đó cha mẹ ta này bọc mai chỉ nè bọc một con bù vai sẽ làm mẹ bật một đợt smoke rụng bao những anh chân nhá này anh miệng bọc anh ngoa đi hãy bật một những anh kia mà một cái ngày bật một lại chân đó thật đáng tôi biết phẩm mục mai bọc nhung lư tha mai bọc do bong suli từ cầm hôn với nhảy hai mày lấy quạt mà teo bên chân hai mai mà vậy riêng này nhung phẹp mà ai nhở tha oi bong suli từ tẹt tông một pun hồ lấy tẹt tông ban này toàn ban này mai gặp bông là đa sai đừng thay dân riêng ai thế đây mai riêng thay đó sai chơi chậm chơi hai món á mày nhà bay bong suli do pun nó thấp đây luôn thì chứ bà con đâu dành chân bong snan nó ra sai quạt đá nâng mai chân hai nhung miếng ngày ban bong snan thấp đây ấy hướng nâng á hướng bọc cha cha hay chắn bọc hướng nâng á chắn bọc xẻไปkhói vậy cô viên mến chia hướng sủng khăn này hướng này sủng khăn á bọc mai phải bọc xẻ lời tại vì chúng bọc cha cha hay cái này này như mày đấy đây ta đi nè snap mình ta na cha cái này nhỉ cầm son trong mang đây pe ta đi nhưng mà son trong mang đây ấy bận tay nhung sải bóng sna hay nhung trong mang mẹ đông bóng sna tụ bay chỉ ở toàn ca có hay thế tai sủng khăn á ở tại bóng sna sải nhung cũng ở chặt làm bóng suli tiếp tới ban này bận nâng á khỏi nhung mình đây sau đây nhung ta đi này dù tớ á được khoác bóng bán sao con đi tai ảnh nhung mà được nhiều lắm thắp hơi mấy cái nè nhung khai tập phụ nó sóng say dương ấy hay ở lời dương kịch mà vậy nhung nhiều lắm thắp hay đây được chỉ yên đó lấy anh nhưng mà được smart ha bong ôm lục kia pin nữa nghe mà muốn bỏ bậy nó sai quá mẹ ao vì tẹt tông à bậy nó thưa đấy cái ơi con ấy đừng sẵn nè đại cụ được ở sẵn lạnh kia bà sẵn lạnh kia khó sẵn là thong ngóp à nó cứ đừng sợ thoa tiền nhung đằng ấy nhung đằng thầm tha nhung á thời ta kinh bị ca cho bà can người bàn hay nhung mình chưa tham gia chưa dương cái phù mình dương vậy bệ bỡ nào bây giờ à lấy thứ chất là ngọc sần hãy đào một chấm hiến cất một chấm hiến tay dương thời ta bạc cọt thời gian ná ao pin nè ở con đi á đạch nè tao nói thế bật cầm ao bị chụp nè chỉ bị sáng bị xù lì thơm mà chứ cầm ao bị tập thời ca mình tam đàn việt chóp á buổi chiều á ao bị chụp cái cá đi bỏ mình chân tí á bạc chỉ mình được thông chấm khang đi hay anh bạc cọtขาด ban vô đường tao nhìn một kẹp xe nhở à chứ chụp hẹp vậy ta thà hướng nắng á mi bị ná cái đắng gì mi đã hay muối gì của chụp hẹp à hay tại à hay nhà lấy mình lấy lên sau đây chẳng mạch phải gì ta riêng đại nhom lộn bị xù lì á mình mi mình nè tiết đắng ai nè ngay tại mày bằng ca phi có đi của nhung khơi cái sai đấy bà con nó nhầm đắng chứ bà thả quát đắng hay bà quát đắng từ anh cứ thả quát trong thơ say phục nhôm mắt khơi cảnh chân nó quát sải nhôm nó hai quát nó cầm tròn con quát chọc cột đây ba này thì trong bài xí không qua lên nha tại trong xí bài chứ nhưng mà tên này câu sân anh bạn tiện hốt anh ơi mẹ rắm tầng thúng đó nè thúng anh làm ngay trong bạch trên mặt khéo nè anh chọn tới đằng phải hào mà chứ vậy nèแต่บัดเธอดำไปเลยหายใครสุริชัยใส่อันเขาชมูมาเตะประดังเธอชอบกุกตาว่ามีมันใส่ใครจะชอบกุกทั้งก้นใส่อันเตี้ยนะหัวบนตามกระตือมันเอ็นนะให้ซอยสวมไปดังหึงไหนแต่ไปช่วยเลี้ยอะไรนี่เก่าดิอันกิดมันเลยที่นี่เราเป็นจังที่นี่โอ้แมนนักเขื่อนย่อยแต่ที่หาโบช่วยกิดสั้นผัวโบไปนึกทิมเยอะนายตาแต่ที่หาโบสั้นไปโบอ่ะโบในที่อ้อนนั่งเหรอ chó phụ mau tầng ngày mong bên cái men phụ rồi có đăng tầng suli ấy hướng suli men con cao năng phụ hộp họ sang toàn bàn thế à chẳng phụ anh mà rồi nhom bên cái chẳng rồi có mà rọc chơi lối phụ ơi mà dạ năng nhom rọt sau bàn thế là môi của con nhom tâm chlong cái lấy phụ cho mơ mà dạ tiếp sẵn á thành lô bên lối nhom chè áo cháy phụ thế phụ mình mà học chơi lối hái thế phụ mà chẳng gì à hướng đại hành trọng gì tha suli bên nào kìm lộn nữa à lời phụ họ khơi nhói lâu coi lên sẵn á phụการม้วนขึ้นcủa anh phẹp nhom thà xử lý của cô luôn ở đom mày hay là mấy coi chơi nhà nào này mồm lốp tiệt đấy ngóไปphụ hay mấy ban của anh đang rừng nè hay miền ban đang thơ sầm cái chơi thì sừng cái rừng nè ở năng phụ chẳng xử lý ở miền ban prom prieng môi việt phóng việt bằng khom chẳng phải đang lý món á phụ phụ trong tập đang phải luyện đaiแต่phụ kịch sân phụ bật thàแต่đang luyện tới mình chọn cũngแต่mình anh phải piที่ác mũi ngóไปphụ chẳng ban này thà đomมี hao kia việt mồm lốp tham tiền mến phụ chẳng á cái hao tham lốp bố với phụ anh năng miền san phep tụng ngôn tốt á phụ phụ dây năng mình thả đom tê dặm lốp xử lý cơn bóp tụi anh mau tới là hôn nè mau chẳng bố tới rồi ngày đó nè nhưng phải tới tụi tha oi à san lên chơi có mà sao đã trao tép ấy buộc hãy đăng này tới tha chơi sấy buộc anh mi nè lốp hay đăng thả đăng mi lốp chơi sấy tới hay phẳng đăng mau nước mày phẳng hả đăng 100 lốp chơi sấy nhất mến lấy tép mới tép phải thấy à vợ ní à đom lốp câu này thì mến prom thế chẳng cho anh có đăng việt tử hơi đăng này bọn aiแต่đăng tới nó là tranh ghê đó bảy cái tới của sao vía có vía còn bao thu kia chừng nhom đài ai ti môi à
ខ្ញុំវាមានភ័ស្តុតាងចោតប្រកាន់វាទេអញ្ចឹងចោតប្រកាន់វាមិនកើតអាទី2នេះបើប្តឹងទៅសួរថាកិត្តិយសកូនស្រីខ្ញុំទុកណាទុកមុខមាត់ឲ្យកូនស្រីផងបងអើយឥឡូវមិនមកបាយជួយលាក់ខ្ញុំផងកុំឲ្យប្រាប់ទៅនឹងពីណាគេណា អត់អីចាំមិនជួយលាក់ឯងនិយាយមកក៏មានហេតុផលយ៉ាងដែរតែពូព្រោះប្រញាប់ទៅផ្ទះវិញកុំឲ្យស៊ូលីនៅផ្ទះតែឯងឃើញលោកមានរឿងអីកាត់ឡើងរឿងហ្នឹងអត់អីទេចាំខ្ញុំជួយលាក់បងអញចង់ប្រាប់ពុកឯងលឺសួរខ្ញុំប្រាប់អីឲ្យទៅផ្ទះទៅចៅស្រីចាំមកនៅការពារចៅឪពុកពួកឯងកុំធ្វើដើរផ្ទះគេរហូតអញ្ចឹងមនុស្សនៅផ្ទះគ្មានផងពួកឯងអាសាដើរបាត់ទៀតនេះបងថ្ងៃក្រោយបើសិនជាលេងឃើញពុកខ្ញុំមកអីខ្ញុំមិនចាំឆ្ងល់ទេខ្ញុំឲ្យពុកនៅការពារចៅអញ្ចឹងមិនឆ្ងល់ទេណាតាពុកទៅផ្ទះមកទៅបងស៊ូលីអានដល់នេះ មើលបានមើលហើយผมកាន់កាញ់ដល់ផ្ទះហ្មងអីហ៎អញស្គាល់ផ្ទះតាលេងតែបានទេ ហើយជួយខ្ញុំដឹងតែវាយស្គាល់ទេតាតែខ្ញុំគ្រាន់តែដើរគ្រាន់តែបារម្ភពីពុកឯងគេលើពុកឯងវិញវាន់ព្រោះឃើញមុខនឹងវាស្លេកស្លាំងដល់ហើយស្លេកក្បាលហែងស្អីមុខអញធម្មតាតែអញ្ចឹងតើស្លេកនឹងស្លេកមកពីហែងនឹងគ្រីអញជាប់នឹងខ្លាំងមិនមកទៅអូខេអញ្ចឹងក៏អញ្ចឹងចាំពុកឯងទៅផ្ទះអញ្ចឹងតែមិនហ្នឹងពុកឯងទៅផ្ទះបោហ្នឹងមិនផងនិយាយរឿងអីមែនភាសារឿងអីមែនមករយៈហ្នឹងដូចជាសារទៅផ្ទះបោដល់ហើយពុកឯងផងមានរឿងអីថាប្រាប់គាត់មែនគ្មានរឿងអីទេរឿងមកអញហែងកុំចេះពេកអញខ្ជិលនិយាយជាមួយហែងណាព្រោះហែងនឹងគ្មានតម្លៃអញសំជ្រុលមកជាមួយហែងទេបានអញទៅទេឌីលខ្ញុំសិតតែមនុស្សគ្មានតម្លៃផងឯតាចាស់ចាំមើលថាមនុស្សគ្មានតម្លៃមួយនេះអាចកំចាត់តែឯងចេញពីផ្ទះបានដឹងរឿងឈើនពេកហើយតាកចាស់ចាអូនចាផាជំទទួលទៀនកូនប្រុសចាមកហើយចារៀបចំចេញទៅហ្មងហ្នឹងហើយអូនចាចាំកូនប្រុសចាសិនអូកូនប្រុសខ្ញុំអាយុ22ហើយប៉ុន្តែជាប់ទៀតចាប់ជាមួយគេហ្នឹងអូហើយហ្នឹងហើយមិនទទួលទៀតឃើញទេអូនោះមិនដល់ល្មមអញ្ចឹងបានណាអូនចាអូនម៉ាក់យកទៅសាប់នេះគេហ្នឹងនេះម៉ាក់នេះកូនពេញសាប៊ូកក់សក់យិនសិនម៉ាអ៊ីឲ្យម៉ាក់ប្រើព្រោះមិនសមម៉ាក់ប្រាប់កូនថាអស់សាប៊ូកក់សក់ប្រើម៉ាក់សាក់យកសាប៊ូកក់សក់យិនសិនម៉ាអ៊ីនឹងទៅប្រើព្រោះអីវាល្អណាវាជំនួយសុខភាពសក់ក្បាលយើងបានល្អហ្មងស្អីគេនេះចុះពីឡានមិនទាន់ស្ទុះស្ទាតែយ៉ាងម៉ាហើយល្អប្រើមែនហើយកូនល្អខ្លាំងម៉ាក់ព្រោះខ្ញុំទៅទិញមិញណាអ្នកលក់ប្រាប់ថាបើអត់ជឿគាត់ទេឲ្យសើចពាក្យសាប៊ូកក់សក់យិនសិនម៉ាអ៊ីនៅក្នុង Facebook មានណាដល់កូនសើចទៅឃើញអ្នកលក់អ្នកប្រម៉ូទឡើងប្រងព្រាតហ្មងអញ្ចឹងបានន័យថាសាប៊ូគេផ្ទុះនៅលើទីផ្សារខ្លាំងហើយ feedback សុទ្ធតែល្អទៀតហ៎ជំរឿម៉ាក់សាក់ប្រាក់អីសិនចឹងព្រោះឥឡូវបបារត់ទិញសាប៊ូកក់សក់ណាសិតរបស់តែលេខ2ហ៎ត្រូវម៉ាច់ហ្មងម៉ាក់ទៅប្រើស្អីរបស់សៀមហ៎សុខចិត្តយកលុយទៅទិញរបស់កូរ៉េជាជាងយកលុយទៅទិញវាឲ្យវាយកគ្រាប់មកបាញ់យើងហ្នឹងសាប៊ូកក់សក់យិនសិនម៉ាអ៊ីនេះម៉ាក់ជាផលិតផលសុទ្ធរបស់ប្រទេសកូរ៉េ 100% ហ្មងណានិយាយទៅសាប៊ូកក់សក់យិនសិនម៉ាអ៊ីហ្នឹងជួយឲ្យសាច់សក់យើងរឹងមាំបំបត្តិបញ្ហាសក់ជ្រុះសក់ឡើងគេសក់ប្រេងហ្នឹងហើយអ្នកខូចដោយសារលាបពណ៌សក់អីហ្នឹងនិយាយទៅគឺល្អហ្មងឃើញមកគេឡើងក្អបដល់ណាឃើញឡើងប្រហើហ្មងអាក្លិនប្រហើហ្នឹងក្លិនយិនសិនហ្នឹងម៉ាក់ដោយសារសាប៊ូកក់សក់យិនសិនម៉ាអ៊ីហ្នឹងគេមានបន្ថែមយិនសិនទៅជួយបំពន់សាច់សក់យើងឲ្យរឹងមាំល្អហើយបើសិនជាយើងកក់ពី2ទៅ3ថ្ងៃធ្វើយើងបាត់អង្គសឹងតែ 100% ហ្មងហើយបើសិនជាយើងកក់ពី3ទៅ5ថ្ងៃបញ្ហាសក់ជ្រុះយើងក៏បាត់ដែរនិយាយទៅគឺល្អហ្មងហើយម៉ាក់ឯងប្រើជាឈុតចឹងទៅដឹងតែមានប្រសិទ្ធភាពលឿនហ្មងហើយសាប៊ូកក់សក់យិនសិនម៉ាអ៊ីនេះអត់រើសប្រភេទសាច់សក់ឲ្យប្រើបានទាំងប្រុសទាំងស្រីហ្មងហើយបើសិនជាយើងចង់ទិញអីគេមាន page 3ធំៗឲ្យយើងតាក់ទងទិញហើយក៏មានលេខទូរស័ព្ទឲ្យយើងតាក់ទងទៀតហ៎ដឹងហើយប្រម៉ូទធ្វើមើលតែអ្នកលួយនេះហើយនឹកឃើញអីទីជាមួយម៉ាក់នឹងស្នាម៉ាក់មានអារម្មណ៍ថាដូចចម្លែកនេះមានរឿងអីចង់និយាយមួយម៉ាក់មែនអូគឺនេះហ្នឹងម៉ាក់ខ្ញុំចង់ឲ្យម៉ាក់ឯងចូលស្ដីទៅដឹងស៊ូលីម្ដងទៀតហ្នឹងព្រោះតែស្នាមិនក៏ដឹងក្បាលម៉ែអញ្ចឹងម៉ាក់ឆ្ងល់សុកបានទីជាមួយម៉ាក់តែពុជចង់យកចិត្តម៉ាក់សោះអត់ទេម៉ាក់អត់ធ្វើឲ្យខាតម៉ាខ្ញុំសុំវល់ម៉ាក់ឯងចូលស្ដីទៅដឹងស៊ូលីឲ្យខ្ញុំម្ដងទៀតមកខ្ញុំជឿថាលឹកហ្នឹងពូមិញខ្ញុំប្រកាសជាលើកឲ្យខ្ញុំខានទេហើយស៊ូលីឥឡូវនៅផ្ទះទៀតព្រោះឲ្យខ្ញុំជីកាត់ឃើញស៊ូលីនៅផ្ទះរាល់ថ្ងៃហ្នឹងតែគ្រាន់តែខ្ញុំហ្នឹងអត់ហ៊ានចូលម៉ាក់ចូលស្ដីទៅដឹងស៊ូលីឲ្យខ្ញុំម្ដងទៀតមកណាខ្ញុំអត់អាចរស់នៅដោយគ្មានស៊ូលីបានទេអញ្ចឹងកូនឯងរស់ដោយគ្មានម៉ាក់បានមែនម៉ាក់នេះម៉ាក់និយាយពីអីហ្នឹងម៉ាក់ឲ្យជំរឿកូនឯងពីរបើយកម៉ាក់ចំស៊ូលីតែបើកូនឯងយកស៊ូលីណាពួកយើងលេចជាម៉ាក់នឹងកូនទៀតទេព្រោះម៉ាក់គ្មានកូនក្បាលដូចកូនឯងចឹងឯងចាំមើលរវាងម៉ាក់ដែលជាម៉ាក់បង្កើតរបស់កូនឯងហើយនឹងមិនស្រីដែលគ្មានព្រមចារឲ្យកូនឯងយកមួយណាបើឯងរើសមានអីពិបាករើសម៉ែរវាងបងស្នាហើយនិងបងស៊ូលីខ្ញុំប្រកាសជារើសយកបងស្នាយព្រោះតទៅមុខទៀតខ្ញុំនិងបងស្នានឹងខ្លាចជាក្តីពុនគ្នាត្រូវរស់នៅជាមួយគ្នាអស់មួយជីវិតហើយទោះបីជាបងស៊ូលីជាបងប្អូននឹងខ្ញុំមែនតែក៏មិនប្រកាសថារស់នៅជាមួយគ្នាអស់មួយជីវិតដែរមិនចឹងឯម៉ែត្រូវឲ្យកូនគិតអញ្ចឹងល្អហើយកុំទៅទន់ចិត្តជាមួយមួយនឹងឲ្យសោះហើយកូនឯងនេះដោះលុញស្អីឡើងមួយថ្ងៃហីហើយម៉ែលៀបផងបានអត់ហ្នឹងអូយលៀបអីម៉ែលៀបច្រើនពេកអស់របស់ខ្ញុំលើយសរុបខ្លួនម៉ែអីហ្នឹងខ្ញុំកំពុងខ្លាចដាច់ស្តុកផងហើយផលិតផលគេល្អប្រើខ្លាំងណាស់ម៉ែមើលតែមុខខ្ញុំទៅដឹងហើយមែនតាកូនឯងនិយាយចឹងបានម៉ែនឹកឃើញមុខកូនឯងមួយរយៈនេះឡើងប្លែកហ្មងតាំងពីជាស្រឡាញ់ស្នាមកធ្វើអីណាចេះតែងខ្លួនមុខឡើងភើបផងហ្មងសំខាន់ណាកន្លែងជាប់មកក៏បាត់ទៀតណាបាត់អស់ហើយម៉ែតាំងពីខ្ញុំលៀបជាមួយនឹងសរុបខ្លួនម៉ែអីហ្នឹងមកបាត់ជាប់នេះគេបេះអញ្ចឹងហើយឥឡូវហ្នឹងខ្ញុំថតទៅកាមេរ៉ាស្រីនេះម៉ែព្រោះសរុបខ្លួនម៉ែអីហ្នឹងវាជួយបំបត្តិរកបញ្ហាស្អីមុខយើងបានយ៉ាងមានប្រសិទ្ធភាពហ្មងម៉ែមើលស្អីមុខខ្ញុំឡើង smooth ហ្មងស្អីមុខឡើងទន់ហើយបើយើង apply លើមុខអញ្ចឹងទៅស្អីមុខយើងឡើងត្រជាក់ហ្មងម៉ែ
និយាយទៅកូនឯងបកកែឬផលិតផលថែរក្សាសម្រស់ហ្មងឡើងឈប់ផងស្អាតដូចម៉ែពីកំមុំអញ្ចឹងណា ត្រូវតែអញ្ចឹងហើយម៉ែខ្ញុំកូនឯងត្រូវតែកាត់តាមឯងអញ្ចឹងហើយសំខាន់ណាសរងពុកម៉ែអីហ្នឹងណាកាន់តែប្រើមុខយើងកាន់តែក្មេងជាងវ័យហ្មងណាព្រោះវាជួយបំបត្តិស្នាមជ្រួយជ្រួញធ្វើឲ្យមុខមានសំណើមុខក្មេងជាងវ័យចាំមើលមុខខ្ញុំស្អាតប៉ុណ្ណឹងហើយមិនដែលតែចិត្តនឹងស្នាមបានទេរំភើបដល់ហើយម៉ែ ប្រឹងកូនប្រឹងត្រូវទៅតស៊ូដើម្បីប្រុសជាពិសេសហាក់ប្រុសអ្នកមានអញ្ចឹងកុំឲ្យមីស៊ូលីយកបានឲ្យសោះហើយម៉ែនៅចាំឈប់ពីក្រោយកូនឯងរហូតសូយ៉ាត្រូវតែខ្លាំងអញ្ចឹងអីកាត់រោម៉ែ បងអើយបង កូនឯងនឹងណាម៉ែទៅដោះស្រាយមួយតែ តែកាបងស៊ូលីមកទៀតទេម៉ែប្រហែលជាគាត់ឲ្យបងស៊ូលីធ្វើការទៅម៉ែ បងនេះបាយមកទៅស្អីទៀតអីខ្ញុំមកដល់កូនស្រីខ្ញុំទៅធ្វើការមួយបាយទៀតទេមិនបានបាយនៅទៅប៉ែទៀតចឹង បើមិនចង់ពួកខ្ញុំទៅប៉ែបាយសាការមួយពួកខ្ញុំបានអត់ខ្ញុំមកហ្នឹងមិនចង់បានស៊ូលីធ្វើការមួយពួកខ្ញុំវិញទេព្រោះពួកខ្ញុំដឹងថាពួកខ្ញុំគ្មានសិទ្ធទេតែខ្ញុំមកហ្នឹងក្នុងគោលបំណងចង់ឲ្យបាយជួយសហការមួយខ្ញុំហើយយើងនិយាយគ្នាបង បងស្រីឲ្យតែបានចិត្តថតដល់គ្រួសារខ្ញុំទោះចំណាយលុយប្រមាណក៏ខ្ញុំអាចចំណាយបានដែរឥឡូវបងស្រីនិយាយមកណាថាបងស្រីត្រូវការលុយប្រមាណដើម្បីសហការជាមួយពួកខ្ញុំនេះ អត់ចង់ខ្ញុំអត់ចង់បានលុយពីបាយទេព្រោះគ្រូសាខ្ញុំរងថ្ងៃហ្នឹងណាមានលុយចាយគ្រាន់ហើយចឹងបាយឈប់មកពាក់ព័ន្ធមួយគ្រូសាខ្ញុំទៀតទៅចាញ់ទៅ តែបងពួកខ្ញុំពិតជា ទៅអត់ចង់ទៅតាមសម្រួលឬក៏ចង់ឲ្យខ្ញុំស្រែប៉ាគេពេញភូមិចង់ឲ្យខ្ញុំស្រែឲ្យដល់សង្កាត់ដល់គេមកកូនពីឯងចេញទៅមែនថាចេះលុយហើយឈប់មកពាក់ព័ន្ធឡែខ្ញុំទៀតណា សោចូលឡានវិញកុំឲ្យមានរឿងវែងឆ្ងាយតែនិយាយអញ្ចឹងស៊ូលីនៅណា ហើយរកវាធ្វើស្អីវាកូនខ្ញុំមិនមែនកូនមួយថ្ងៃណាអូនេះទទួលស្គាល់ហើយមែនថាវាប្រពន្ធចង់បានខូចខ្លួនមួយគ្នាឥឡូវបងលុយប្រចាំរឿងមកបើថាមិនបងទេចេញលឿនណា តើបងទៅវិញសិនណាព្រោះខ្ញុំជឿថាគ្រួសារហ្នឹងងាយសហការមួយយើងទេតែខ្ញុំនឹងរកការពិតឲ្យឃើញព្រោះខ្ញុំជឿថាពាក្យដែលបាយនិយាយការមុនហ្នឹងមិនមែនជាពាក្យពិតទេ ពីឡានពីណាគេនោះគេមកអីគេvậyឯណាហើយឡានពីណាគេមិននោះគេមកអីគេ រកស្អីក៏រកទៅហើយពួកឯងនឹងមិនចេះដឹងស្អីរឿងពួកខ្ញុំទេតែចូលទៅក្នុងហើយហូបបាយ ឈប់សិនឯណាអញមានរឿងចង់និយាយជាមួយនឹងឯងតិចតតប្តីនឹងឯងអត់តន់មកអញអត់ដឹងថាឯងដឹងឬមិនដឹងទេប្តីនឹងឯងមិនលប់ស៊ូលីឯងដឹងអត់ ហើយពួកឯងប្រឹងសេចក្ដីលឿនៗចង់ឲ្យសូយ៉ាដឹងមែនធ្វើជាតាគេកុំឲ្យគ្មានព្រមវិធានធម៌មួយចៅលាក់រឿងឲ្យចិត្តថាពុកបើសិនជាលាក់មិនចិត្តទេមានបញ្ហាធំពួកឯងដល់ស្អែកខ្លួនឯងខ្ញុំអត់ដឹងទេណា ឃើញទេអញថាវាជួយលាក់ប្តីវាជួយលាក់មែនវាមានស្អីគេនេះគិតទៅដេកឆានតែប៉ុណ្្នឹងប្រពន្ធហ្មងអត់កើតមើលគ្មានណាជួយចៅអញទេបើថុយខ្លួនដាក់ជួយចៅអញហ្មង ចាស់ដឹងឈឿនពេកណាលេងខុសមនុស្សហើយ